วันเนตสุวรรณภูมิมีนโนไดโลตัวจูลบานพลังเรื่องคือท่าสำนักได้โจบันดาบัดเจียทำไมมันเอากองกำลังประราบพุทธมีนเงียชีออกงานบ่าจังสาธิณะจนเชียบนะสำนักได้โจคนแสนในยุครัมไตรในประเทศจีนจะกัมพูชีและเชียบประเทศกันดาปะประชาชนบานจังบัดมันเจียทำไมมือเทียมันเอากองกำลังประราบพุทธแต่งไปประเภทคือเตียนนกบาลนกกองเรียบหัดมีนเงียชีออกงานลอยลูกชั้มพอลวรนเนี่ยน้องเปี๊ยกณะปะปิจิจุนการปิจิบานคล้ายปรับเนี่ยกระซ้ายน้องสต๊อกการปิดง่ายที่บ่อไพ่ปีขายเสียหายชนะปีปอนดับโมท้าเนื้อขนมเกิดประชุมกันเนี่ยกรรมติกากันได้ระบบกณะปะปิจิจุนการปิจิเนื้อมีเชื่อมโดยปีป้อนหนึ่งสันเดบาร์ก็ปิดเนื้อทั้งง่ายที่บ่อไพ่ปีขายเสียหายจำบุญสำนักได้จูบานปิจิเอากองกำลังประดับอาวุธบ่าได้มีเงียเจียวเงี้ยធ្វើការជ្រើសរើសជាបន្ទាន់ថាតើត្រូវយកងារជាអង្គការឬក៏យកតួនាទីជាកងកម្លាំងប្រដាប់អាវុធដែលខ្លួនកំពុងបំពេញការងារតទៅទៀតបាទលោកឈឹមផលវរុនបានឲ្យដឹងទៀតថានេះគឺជាការបញ្ជាក់អំពីភាពមើងម៉ាត់របស់សម្ដេចតេជោបានបញ្ជាពីកន្លែងប្រជុំព្រឹកមិញនេះតែម្ដងគឺលែងឲ្យមានភាពជន់គ្នារវាងងារអង្គការនិងឋានន្តរស័ក្តិឧត្តមសេនីយ៍ឬវរៈសេនីយ៍ក្នុងក្របខ័ណ្ឌប្រដាប់អាវុធមានដូចជាបលិសទាហាននិងកងឬវហ័តទៀតទេគឺសម័យខ្លួនត្រូវសម្រាប់ជ្រើសរើសយកមួយអត់មួយបាទនេះគឺជាប្រសាសន៍របស់សម្ដេចតេជោលោកបានមានប្រសាសន៍ហើយថាបើចង់ធ្វើអុកញ៉ាគឺមិនបាច់ធ្វើទាហានទេបាទមិនបាច់ធ្វើបលិសទេហើយមិនបាច់ធ្វើ PM ទេប៉ុន្តែបើចង់ធ្វើជា PM បលិសទាហានដែលមានតរន្តស័ក្តិខ្ពស់គឺលាឈប់ពីងារជាអង្គការបាទក្រុមងារអង្គការបាទដើម្បីកុំឲ្យជន់ច្រើនពេកបាទពិបាកណាស់អ្នកយើងឃើញហើយបច្ចុប្បន្នគឺមានអេដាមអង្គការអូច្រើនណាស់បាទអញ្ចឹងឥឡូវនេះគឺសម្ដេចបានឲ្យជ្រើសរើសទៅបើមានមួយក៏អត់មួយបាទអេដាមបណ្ឌិតអង្គការបាទហើយរយៈការកន្លងមកនេះបាទដោយសារប្រជាណាចក្រកម្ពុជាយើងដោយសារមនុស្សខ្លះបាទហើយកងកម្លាំងប្រដាប់អាវុធខ្លះមានឱកាសបាទបាទដែលរកស៊ីពង្រីកមុខរបរណាអញ្ចឹងសម្ដេចតេជោនាយករដ្ឋមន្ត្រីប្រមុខរាជរដ្ឋាភិបាលនៃប្រជាណាចក្រកម្ពុជាបាទលោកក៏បានធ្វើកែតម្រង់ស៊ីជ្រៅបាទលើការងារនេះផងដែរអញ្ចឹងប្រសិនបើកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទនេះបើសិនជាមានងារមួយជាឯកឧត្តមហើយជាអង្គការទៀតអញ្ចឹងបានថាឥឡូវមួយក្រុមងារអង្គការមួយទៀតគឺជាឧត្តមសេនីយ៍ឬមួយជាវរៈសេនីយ៍អីចឹងទៅបាទក្នុងតួនាទីជាកងកម្លាំងប្រដាប់អាវុធជាតួនាទីកងកម្លាំងនគរបាលជាតិជាកងកម្លាំងរាជវត្តហັດលើផ្ទៃប្រទេសបាទអញ្ចឹងបើថាស្រឡាញ់ក្រុមងារជាអង្គការលៀលែងពីកងកម្លាំងបាទតែបើស្រឡាញ់តួនាទីកងកម្លាំងលៀលែងពីក្រុមងារអង្គការបាទសម្ដេចបាទគាត់សង្កត់ចំណុចនេះថាត្រឹមត្រូវបាទតាមការសនុំពរព្រោះរយៈការកន្លងមកបាទកងកម្លាំងមួយចំនួនដែលមានថាមានលុយហើយមានតួនាទីជាច្រើនណាធ្វើអុកញ៉ាផងហើយឯដំផងហើយអញ្ចឹងទៅធ្វើអីមួយយកអំណាចច្រើនតែយកអំណាចទៅបរិជមុខរបរធ្វើនេះធ្វើនោះដល់ពេលនេះគេថានឹងឈ្មោះអីឧទាហរណ៍ឈ្មោះកនឹងឋានៈអីក្នុងជួររដ្ឋាភិបាលធ្វើអីខ្លះជាមន្ត្រីរាជការជាកងកម្លាំងប្រដាប់អាវុធខ្លះទៅផ្កាយ3អញ្ចឹងទៅផ្លាស់ទៅកាយ2អញ្ចឹងទៅហើយក្រុមងារអុកញ៉ាទៀតមានលុយយកអីវ៉ាន់មកចេញចូលក្នុងស្រុកពុទ្ធិមុនមកពេលខ្លះដូចយើងផ្សាយកាលពីថ្ងៃមុនអញ្ចឹងមានតួនាទីធំជាអុកញ៉ាជាតាហានជាបលិសជា PM អីអញ្ចឹងទៅតាមច្រកនីមួយៗគឺច្រើនតែហូចលុយក្រុមតុកនឹងឲ្យពុកលុយចេញមកពីអញ្ចឹងសម្ដេចដែលលោកមានផែនការគោលការណ៍កែតម្រង់ស៊ីជ្រើនេះបាទសម្រាប់ប្រទេសជាតិប្រជាណាចក្រកម្ពុជាបាទសពថ្ងៃនេះឥឡូវប្រហែលជាថាកែទៅបន្តិចម្ដងដើម្បីរកពិភពមួយសស្អាតនៅក្នុងប្រទេសបាទសូមអរគុណបង